ជំរាបសួរលោកម៉ែបងប្អូនអរគ្នាថ្ងៃនេះបន្តពីពិនិត្យចំការអតិជនហើយនេះគាត់ឲ្យបេះបដាញ៉ាំបងប្អូនហើយដើរបេះខ្លួនឯងមើលអាណាហើយសសបេះទៅផ្អែមហើយអានេះសយកច្រើនណាស់ហើយអ្នកធាត់ញ៉ាំបដាបងប្អូនបងអ្នកបេះអត់បានញ៉ាំហ្នឹងនេះនេះនេះធំនេះអូប្រេះបាត់អាធំហីប្រេះបាត់បែអសសបងប្អូនអូប៉ប៉នេះនៃសាច់ខាងក្នុងអាធំមិញខ្ញុំញ៉ាំមួយម៉ាត់មិញបងប្អូននេះបងប្អូនមើលជួបមួយបងផាងអ្នកបេះចាំមើលអាលើថងមើលបើមួយថងតាមថងឆ្ងាញ់ហីបងឆ្ងាញ់នេះអេដមីនញ៉ាំដែរណែតាដើមផ្សេងទៀតបងតានេះបងប្អូនទៅទៀតយើងឡើងទៅខាងលើនេះដើម្បីមើលទស្សនវិជ្ជាចំការទាំងមូលអានោះវានេះប៉ណ្ណឹងវាស្ពូនឡើងឡើងទៅលើបងប្អូនតាកម្មចារនេះបតង់ទៀតឡើងយើងឡើងមកដល់ខាងលើបងប្អូននេះកន្លែងចកាពត្រាដែលយើងដើរបេះមុនហ្នឹងឃើញកងនោះអ៊ំម្ចាស់ចកាអរគុណអ៊ំមែនទែនបានឲ្យបតិយាក្មួយញ៉ាំទៀតជំរាបសួរបងប្អូនអរគ្នានេះទស្សនវិជ្ជាពីខាងលើរបស់ចំការអ៊ំសុខីដែលនៅក្នុងស្រុកជីក្រែងខេត្តសៀមរាបហើយថ្ងៃនេះគឺខ្ញុំបានមកពិនិត្យចំការរបស់គាត់ហើយឥឡូវហ្នឹងឡើងមកខាងលើយើងពិនិត្យមើលទស្សនវិជ្ជាពីខាងលើទាំងអស់គ្នាតែខាងក្រោមគឺយើងមិញហ្នឹងយើងបេះបត្រីបងប្អូនបាទហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាតើការចង់ប្រឹក្សាយោបល់តាក់ទងជាមួយនឹងដំណាំក៏ដូចជាដំណាំចន្ទទីឬក៏ដំណាំស្រូវឬក៏ដំណាំអីផ្សេងតាក់ទងនឹងការប្រើប្រាស់ជីឆ្នាំក៏អាចតំណងខ្ញុំបានគឺប្រចាំនៅក្នុងខេត្តសៀមរាបសូមអរគុណ